អ្នកដែលឆុងឆ្នាំនៅក្នុងឆ្នាំ2023ណាបាទអញ្ចឹងលោកគ្រូមហាជុំនៅក្នុងរាត្រីនេះមិនតន់បដូរនៅប្រធានបទទេខ្ញុំសូមនិយាយរឿងឆ្នាំឆុងជាបន្តទៀតដើម្បីឲ្យកូនចៃទាំងអស់កាន់តែជ្រាបច្បាស់ណាបាទប៉ុន្តែមុននឹងឈានចូលទៅដល់ការនិយាយខ្ញុំសូមចែករំលែកនៅលេខសំណាងប្រចាំថ្ងៃជូនដល់បងប្អូនកូនក្មួយទាំងអស់គ្នាណាបាទដែលកំពុងទៅតាមដានទស្សនានៃការ live នេះសូមលោកអ្នក comment លេខសំណាងគឺលេខ957ហើយក៏ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ957លេខ957គឺជាលេខនាំលៀបគឺជាលេខនាំសំណាងលេខ957គឺជាលេខនាំលៀបនាំជ័យជូនដល់បងប្អូនកូនក្មួយសិស្សគុណទាំងអស់គ្នាអញ្ចឹងកូនចៅដែលកំពុងតែតាមដានទស្សនានៃការ live របស់លោកគ្រូនៅក្នុងរាត្រីដ៏សែនមនោរម្យនេះសូមលោកអ្នក comment នៅលេខ957ហើយក៏ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ957 នោះលោកអ្នកនឹងមានលៀបលោកអ្នកនឹងមានជ័យហើយលោកអ្នកនឹងប្រាថ្នានៅកិច្ចការអ្វីនោះគឺបានសំប្រកបដោយបំណងពងប្រាថ្នារបស់អស់លោកអ្នកណាបាទហើយនៅក្នុងរាត្រីនេះខ្ញុំសូមអនុញ្ញាតបន្តនិយាយរឿងឆុងជាបន្តទៀតដើម្បីជម្រាបជូនដល់បងប្អូនកូនក្មួយសិស្សគុណដោយសារតែមានការយល់ច្រឡំច្រើននៅក្នុងឆ្នាំ2023ខាងមុខនេះហើយអ្នកខ្លះគាត់បាននិយាយថាឆ្នាំនេះឆុងឆ្នាំនេះឆុងអញ្ចឹងទៅណាបាទខ្ញុំអត់ដឹងថាគាត់ដឹងហើយឬមួយក៏គាត់ធ្វើមិនដឹងទេឬមួយក៏គាត់និយាយដើម្បីតាក់ទាញចង់បានផលប្រយោជន៍អីមួយទេខ្ញុំអត់ដឹងទេណាបាទប៉ុន្តែថ្ងៃនេះខ្ញុំសូមទម្លាយឲ្យបានច្បាស់ហើយឲ្យបានប្រាប់កូនចៅកុំឲ្យមានការភ័ន្តច្រឡំបន្តទៀតពាក់ព័ន្ធជាមួយនឹងឆ្នាំឆុងហ្នឹងណាបាទអ្នកខ្លះគាត់ចេះដែរគាត់មិនមែនល្ងង់ទេគាត់ដឹងដែរគាត់ធ្វើការស្រាវជ្រាវទៅឬមួយក៏គាត់អាចមើលនៅការ live របស់លោកគ្រូមហាជុំអីចឹងទៅគាត់ដឹងដែរថាឆ្នាំណាឆុងខ្លះអីចឹងណាបាទប៉ុន្តែគាត់នៅតែណាកូនចៅណាបាទនៅតែនិយាយដោយបំពេញទៅដឹងហើយមិនមែនថាមិនដឹងទេប៉ុន្តែចេតថាទៅណាចេតថាឆ្នាំនេះឆ្នាំនោះឆុងបន្ថែមទៀតទៅដើម្បីផលប្រយោជន៍ដើម្បីលៀបសការៈរបស់គាត់ចឹងទៅហើយកូនចៅយើងដែរគាត់មិនមែនជាអ្នកចេះដឹងខាងគ្រូខាងម៉ូខាងហុងស៊ុយខាងអីគាត់ក៏មានការផិតភ័យដែរពូសុកសុកគេថាឆុងអានឹងមិនភ័យដូចយើងជាអ្នកជំងឺអញ្ចឹងយើងអត់ឈឺអីផងស្រាប់តែប៉ែតថាឈឺអានឹងយើងភ័យទាំងគេទាំងខ្ញុំណាបាទអញ្ចឹងនៅក្នុងថ្ងៃនេះលោកគ្រូមហាជុំមកនិយាយវែកញែកឲ្យបានច្បាស់ដឹងសក្តីថាតើឆ្នាំណាឆុងឆ្នាំណាមិនឆុងនៅក្នុងឆ្នាំ2023នេះហើយប្រធានបទនៃការឆុងឆ្នាំនេះខ្ញុំនិយាយឲ្យបានច្រើនដើម្បីឲ្យបងប្អូនទាំងអស់បានជ្រាបដឹងហើយកុំឲ្យបងប្អូនមានការភិតភ័យកុំឲ្យបងប្អូនមានការងឿងឆ្ងល់ហើយដល់សប្តាហ៍ក្រោយកាន់តែគៀកនៅក្នុងការដាច់ឆ្នាំខ្ញុំនឹងនិយាយអំពីការសែនដកជើងភពការរៀបចំកុងម៉ាការរៀបចំជំនាញផ្ទះឬមួយក៏ការរៀបចំអីមួយនឹងឲ្យកាន់តែល្អឲ្យកាន់តែប្រពៃបន្ថែមទៀតណាពាក់ព័ន្ធជាមួយនឹងរៀបធ្វើម៉េចឲ្យយើងរកស៊ីមានបានរៀបធ្វើម៉េចឲ្យយើងមានហុងស៊ុយនៅក្នុងឆ្នាំ2023ខាងមុខនេះណាបាទអញ្ចឹងពេលវេលាវាកាន់តែគីអីថ្ងៃនេះថ្ងៃ8ស្អែកថ្ងៃ9ខានស្អែកថ្ងៃ10 11 12អីចឹងទៅណាបាទរហូតអញ្ចឹងទៅយើងចិត្តដាច់ឆ្នាំហើយដល់ពេលយើងដាច់ឆ្នាំហើយគឺលឿនណាស់បាទតែចូលដល់ខែមករាហើយគឺមានសភាពលឿនមែនតើដូច្នេះបងប្អូនខ្លះរៀបអត់តន់អញ្ចឹងខ្ញុំសូមជម្រាបជូនហើយក៏ចែកម្លែកជូនដល់បងប្អូនកូនក្មួយទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងគេហៅថាអ្វីទៅដែលគេហៅថាឆុងនៅក្នុងឆ្នាំ2023ដូចម្សិលមិញខ្ញុំបានលំអិតឲ្យនៅឆ្នាំដែលឆុងនៅក្នុងឆ្នាំ2022ថាឆ្នាំណាខ្លះហើយនឹងផុតពេលណាហើយពេលដែលផុតទៅយើងត្រូវធ្វើម៉េចខ្លះត្រូវ
ជិះសេះលែងដៃឬមួយក៏ត្រូវបន្តមានការប្រយ័ត្នប្រយែងអីបន្តទៀតអញ្ចឹងទៅណាបាទអញ្ចឹងសូមឲ្យបងប្អូនកូនចៅទាំងអស់នៅក្នុងថ្ងៃនេះរងចាំស្ដាប់ហើយនឹងទស្សនាឲ្យបានយកចិត្តទុកដាក់ទាំងអស់គ្នាដើម្បីសិក្សាឆ្វេងយល់អំពីឆ្នាំឆុងកុំឲ្យជឿគេព្រោះឥឡូវនេះតាម Facebook ខ្ញុំឃើញមានអ្នកចេះច្រើនណាស់គាត់ចេញមកនិយាយប៉ុន្តែនិយាយខ្លះក៏វាមិនត្រូវដល់អញ្ចឹងខ្ញុំអត់មានសិទ្ធិអីទៅហាមគាត់គេទេគេនិយាយអីនិយាយទៅប៉ុន្តែខ្ញុំខ្លាចបងប្អូនកូនក្មួយដែលកំពុងទៅតាមបានមើលហ្នឹងស្ដាប់ទៅវាចេះតែខុសស្ដាប់ទៅវាចេះតែជឿខុសតែជឿត្រូវអត់អីទេជឿខុសវាមិនល្អណាបងប្អូនណាបាទអញ្ចឹងខ្ញុំនឹងសូមជម្រាបជូនថានៅក្នុងឆ្នាំ2023ខាងមុខនេះឆ្នាំដែលឆុងគឺមានតែ4ឆ្នាំប៉ុណ្ណោះឆ្នាំដែលឆុងគឺមានតែ4ឆ្នាំប៉ុណ្ណោះណាក្រៅពីនឹង8ឆ្នាំទៀតគឺអត់ឆុងទេបងប្អូនណាបាទអញ្ចឹងឆ្នាំដែលឆុងនៅក្នុងឆ្នាំ2023ខាងមុខនេះគឺមានតែ4ឆ្នាំទេឆ្នាំតែ4ទេណាអញ្ចឹងសល់8ឆ្នាំទៀតលេខអត់ឆុងទេអញ្ចឹងខ្ញុំចង់ជម្រាបជូនហើយជម្រាបជូនទៀតឆុងតែ4ឆ្នាំអញ្ចឹង8ឆ្នាំទៀតអត់ឆុងទេណាហើយ4ឆ្នាំនោះមានឆ្នាំអីខ្លះទី1ឆ្នាំថោះខ្លួនឯងដែលចូលឆ្នាំថោះនឹងទី2ឆ្នាំរោការបាទទី3ឆ្នាំមុំីទី4ឆ្នាំជូតអញ្ចឹងថោះមុំីរោការជូតថោះមុំីរោការជូតណាបាទបាទអញ្ចឹងអ្វីដែលខ្ញុំចង់ជម្រាបជូនដល់កូនចៅសិស្សគុណថាឆ្នាំដែលឆុងនៅក្នុងឆ្នាំ2023នេះគឺមានតែ4ឆ្នាំទេគឺថោះរកាមមីជូតអញ្ចឹងក្រៅពីនឹងទៀតឆុងអត់គឺអត់ឆុងក្រៅពីនឹងគឺអត់ឆុងទេណាបាទអញ្ចឹងបងប្អូនណាដែលគេនិយាយថាឆ្នាំផ្សេងឆុងបងប្អូនមិនបាច់ជឿគេទេហើយក៏កុំយកចិត្តទុកដាក់ដែរព្រោះថាឆ្នាំដែលឆុងនៅក្នុងឆ្នាំ2024នេះគឺមានតែ4ឆ្នាំទេណាបាទថោះរកាមមីជូតថោះរកាគឺឆ្នាំមួយដែលគេនិយាយថាឆុង 100% មមីជូតគឺឆុង 50% ប៉ុន្តែខ្ញុំចង់ជម្រាបជូនណាស់ថា4ឆ្នាំនឹងឆុងទាំង4អត់មានណាណាឆុងតិចណាណាឆុងច្រើនទេគឺឆុងទាំង4ប៉ុន្តែគ្រាន់តែថោះនឹងរកាវាមានការដែលហាមច្រើនជាងមមីនឹងជូតណាមមីនឹងជូតថោះរកាថោះរកាត្រូវហាមច្រើនជាងមមីជូតអញ្ចឹងបានអាហារច្រើននឹងហើយបានគេថាឆុង 100% ណាកូនចៅណាបាទអញ្ចឹងនៅក្នុងឆ្នាំ2023នេះឆុងមាន4ឆ្នាំឆុងដូចគ្នាប៉ុន្តែគេចែកភាគរយដោយសារអីដោយសារតែឆ្នាំថោះនឹងរកានឹងគេហាមវាច្រើនបន្តិចប៉ុន្តែមមីនឹងជូតវាហាមតិចដែលអាចមានលក្ខខណ្ឌខ្លះដែលត្រូវដកថយបានឆ្នាំថោះនឹងរកាវាផ្លៃជាងគេគឺទី1គេអត់ឲ្យយកកូនគឺគេមិនឲ្យមានកូនទេនៅក្នុងឆ្នាំ2023ហ្នឹងណាថោះរកាអត់ឲ្យយកកូនទេប៉ុន្តែមមីជូតយកកូនបានថោះរកាមិនអាចរៀបការបានទេនៅក្នុងឆ្នាំ2023នេះប៉ុន្តែមមីជូតអាចរៀបការបានថោះរកាមិនឲ្យបើកមុខរបរថ្មីទេប៉ុន្តែមមីជូតអាចបើកមុខរបរថ្មីបានប៉ុណ្ណឹងអត់មានអីច្រើនទៀតទេអញ្ចឹងអ្នកដែលកើតឆ្នាំថោះនិងឆ្នាំរកាទី1គេហាមអត់ឲ្យយកកូនអត់ឲ្យយកកូនត្មងនៅក្នុងឆ្នាំ2023ហ្នឹងហាមមិនឲ្យមានកូនទេអញ្ចឹងអ្នកដែលមានកម្រងយកកូននៅក្នុងឆ្នាំ2023ត្រូវតែផ្អាកកម្រងសិនពីព្រោះសម័យឥឡូវវាស្រួលហើយវាមិនមែនដូចពីជំនាន់មុនទេជំនាន់មុនយើងពិបាកតែវាមានហើយទៅតាមធម្មជាតិយើងទុកវាអត់ជាប់
ប៉ុន្តែនៅក្នុងសម័យនេះវាងាយស្រួលបើយើងចង់បានកូនគឺយើងបានយើងចង់អត់គឺយើងអត់ដោយសារយើងមានវិធីសាស្ត្រនៅក្នុងការពន្យាកំណើតអញ្ចឹងអ្នកដែលដឹងថាខ្លួនមានឆ្នាំថោះឆ្នាំរកាគឺអត់ឲ្យយកកូននៅក្នុងឆ្នាំ2023ទេណាបើមានកម្រងទេសូមផ្អាកសិនចាំឆ្នាំ2024ចាំមានទៅណាបាទប៉ុន្តែបើសិនជាជ្រុលមានហើយត្រូវធ្វើម៉េចលោកគ្រូមហាជុំមានវិធីសាស្ត្របើជ្រុលជាមានកូននៅក្នុងឆ្នាំ2024ហើយអឺនៅក្នុងឆ្នាំ2023ហើយត្រូវធ្វើម៉េចគឺយើងត្រូវតែកំណត់ពេលវេលាឲ្យល្អណាបាទយើងកំណត់ពេលវេលាមួយឲ្យល្អទៅយើងរកម៉ោងរកពេលរកថ្ងៃល្អទៅដើម្បីវះកាត់សម្រាប់កូននេះចេញមកហេតុអីបានចាំបាច់វះកាត់ហើយរកថ្ងៃរកពេលវេលាល្អគឺត្រូវតែរកថ្ងៃរកពេលរកម៉ោងល្អដើម្បីសម្រាប់កូនវះកាត់ហ្នឹងគឺដើម្បីរកម៉ោងរកពេលល្អហ្នឹងហើយក៏ដើម្បីឲ្យអាម៉ោងល្អហ្នឹងវាទៅបន្សាបធាតឆុងទៅបន្សាបធាតមិនល្អនៅក្នុងឆ្នាំ2023ហ្នឹងអញ្ចឹងអត់តន់អស់សង្ឃឹមទេអ្នកឆ្នាំរកាឆ្នាំថោះហ្នឹងបើសិនជាមានកម្រងនៅក្នុងការយកកូននៅក្នុងឆ្នាំ2023អាហ្នឹងគឺហាមមិនឲ្យយកទេប៉ុន្តែបើជ្រុលជាមានហើយលោកអ្នកត្រូវតែរកម៉ោងរកពេលវេលាណាដែលល្អហើយបន្សាបនៅធាតឆុងនេះបានបន្សាបនៅធាតឆុងនេះបានណាអញ្ចឹងអ្នកដែលមានកូនហើយក៏អត់អីដែរលោកអ្នកអាចមករកម៉ោងរកពេលរកវេលាល្អទៅហើយយើងវះកាត់តាមម៉ោងតាមពេលដែលក្បួនបានកំណត់ហ្នឹងទៅនោះយើងនឹងទទួលបាននៅល្អប្រសើរឡើងវិញហើយណាពីព្រោះបុរាណលោកថាឆ្នាំថោះឆ្នាំរកាបើសិនជាមានកូនណាបើសិនជាឆ្នាំថោះមានកូននៅក្នុងឆ្នាំ2023គេថាចំលេខពិឃាតហើយបើរកាយកកូននៅក្នុងឆ្នាំ2023គេថាយកលេខមរណៈណាបាទយកលេខចំលេខមរណៈអញ្ចឹងគឺគេហាមមិនឲ្យមានកូនទេកាលណាមានកូនមកធ្វើឲ្យយើងនឹងវារោស៊ីដាក់កាលណាមានកូនមកធ្វើឲ្យយើងមានបញ្ហាជួបគ្រោះថ្នាក់ឬមួយក៏មានបញ្ហាអីផ្សេងអញ្ចឹងទៅហើយកូនចៃគាត់បានខមមិនមកសួរខ្ញុំទៀតគាត់ថាលោកគ្រូខ្ញុំអត់ជឿទេពូខ្ញុំណាគាត់មានកូនគាត់ឆ្នាំថោះគាត់មានកូនឆ្នាំគាត់ឆ្នាំថោះស្រាប់គាត់មានកូននៅក្នុងឆ្នាំថោះដែរឥឡូវគាត់រកស៊ីមានណា100ករណីគឺមាន1 100ករណីគឺមាន1ហេតុអីបានថា100ករណីគឺមាន1ប្រហែលជាម៉ោងដែលកូនគាត់កើតមកហ្នឹងវាចំអាម៉ោងដែលល្អហ្នឹងបានវាបន្សាបនៅធាតឆុងនេះបានប៉ុន្តែបើយើងក៏លេខទៅមើលរាប់រយអ្នកទៀតវាមានទុកមានភ័យហើយទៅហើយអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនម្ដងទៀតថាថោះនឹងរកាមិនអនុញ្ញាតឲ្យមានកូនទេនៅក្នុងឆ្នាំ2023ថោះនឹងរកាមិនអនុញ្ញាតឲ្យរៀបការទេនៅក្នុងឆ្នាំ2023ហេតុដូចម្ដេចបានខ្ញុំមិនឲ្យរៀបមង្គលការនៅក្នុងឆ្នាំ2023គឺដោយសារតែឆ្នាំថ្មីនឹងវាចូលតាំងពីថ្ងៃទី22ខែ12មកម៉េចវាចូលតាំងពីថ្ងៃទី22ខែ12មកម៉េចអញ្ចឹងចិនគេថ្ងៃ21គេចូលឆ្នាំថ្មីហើយថ្ងៃ22ទេវតាឆ្នាំចាស់លោកបានយាងចេញពីទឹកដីហ្នឹងឡើងទៅឋានសួគ៌ទេវតាឆ្នាំថ្មីគឺលោកយាងចុះមកបន្តវេនបន្តដូច្នេះហើយបានជាពជាពរដ្ឋចិនគេបានធ្វើនំអ៊ី13សែននំអ៊ីសែនហ្នឹងគឺសែន13ស្វាគមន៍ទេវតាឆ្នាំថ្មីដូច្នេះនៅក្នុងថ្ងៃទី22ខែ12ឆ្នាំ2022ទៅហ្នឹងគឺដល់ពេលវេលាដែលឆ្នាំថ្មីហើយណាបាទអញ្ចឹងខ្ញុំចង់ជម្រាបជូនថាអ្នកដែលថោះរកានឹងមិនត្រូវមានកូននៅក្នុងឆ្នាំ2023ទេប៉ុន្តែយើងអាចកែកូនបានបើសិនជាមានហើយយើងអាចរកម៉ោងរកពេលល្អដើម្បីសម្រាប់កូននេះមកឲ្យត្រូវម៉ោងត្រូវពេលទៅវាកាត់នឹងឆុងចេញណា
បាទមួយទៀតមួយទៀតខ្ញុំចង់ជម្រាបជូនបងប្អូនកូនក្មួយចំពោះអ្នកដែលចង់រៀបការនៅក្នុងឆ្នាំ2023ហើយខ្លួនឯងរកានឹងកុលតើអរកានឹងថោះតើអាចរៀបការបានដែរឬទេហើយកែកុនបានដែរឬអត់ចម្លើយគឺអត់มันអាចកែកុនបានទេហើយมันអាចមានវេលាណាល្អអាចបំសាបធៀបឆុងបានទេអញ្ចឹងឆ្នាំរកានឹងឆ្នាំថោះនឹងមិនគួរមានការរៀបអពីពិពីនៅក្នុងឆ្នាំ2023បីនឹងតតែសោះបុរាណលោកថាបើសិនជាចង់រៀបការតតែកុំសែនដូនតាហើយបើកុំសែនដូនតាវាស្មើនឹងដូនតាអត់ដឹងអត់លឺនឹងអញ្ចឹងប្រពៃនេះរៀបការវាអត់បានដូចគ្នាហ្នឹងណាបាទអញ្ចឹងបន្តមកទៀតខ្ញុំចង់ជម្រាបជូនដល់កូនចៅសិស្សគុណបន្តទៀតពាក់ព័ន្ធជាមួយនឹងឆ្នាំឆុងតដែលទី1មិនឲ្យរៀបការទី2មិនឲ្យយកកូនទី3មិនឲ្យបើកមុខរបរថ្មីឆ្នាំថោះរកានឹងគឺហាមមិនឲ្យបើកមុខរបរថ្មីទេការលក់ដូររកស៊ីការប្រកបរបរអាជីវកម្មគឺមិនឲ្យបើកថ្មីដាច់ខាតតិចបងប្អូនកើតឆ្នាំថោះកើតឆ្នាំរកាឆ្នាំក្រោយចង់បើកហាងថ្មីឆ្នាំក្រោយចង់បើកមុខរបរថ្មីគឺហាមដាច់ខាតព្រោះឲ្យតែបើកទៅវាអត់ល្អបើកទៅវាស្មើនឹងខាតបើកទៅវាស្មើនឹងខាតពេលទៅដែរដោយសារលេខយើងវាមិនល្អកាលណាលេខយើងមិនល្អវាមិនជួបឧបសគ្គកាលណាវាជួបឧបសគ្គច្រើនហើយវាមិនរាំងស្ទះកាលណាវារាំងស្ទះហើយវាធ្វើអត់កើតវាធ្វើអត់កើតស្មើនឹងយើងបើកទៅចំណាយកម្លាំងពេលវេលាចោលអត់ប្រយោជន៍នេះអញ្ចឹងអ្នកដែលកើតឆ្នាំថោះរកាគឺមិនគួរបង្កើតមុខរបរថ្មីនៅក្នុងឆ្នាំ2023ទេអត់ឲ្យបង្កើតទេណាបាទបើសិនជាចង់បង្កើតទេត្រៀមកម្លាំងទៅទុកបង្កើតនៅឆ្នាំ2024ដល់ឡាយឆ្នាំ2023នេះគឺផ្អាកសិនទៅទុកសិនទៅណាបាទបញ្ហានេះហើយបញ្ហាដែលមិនមែនថាអូខ្ញុំកើតឆ្នាំថោះរកានឹងគ្រូមហាជុំផ្អាកមិនឲ្យរកស៊ីអីទេគឺខ្ញុំឲ្យរកស៊ីបានរកស៊ីបានប៉ុន្តែឲ្យរកស៊ីនៅមុខរបរចាស់ឧទាហរណ៍ថាលោកគ្រូមហាជុំគឺជាអ្នកលក់នាឡិកាជាអ្នកលក់នាឡិកាណាជាអ្នកលក់នាឡិកាអញ្ចឹងខ្ញុំឆុងពិតមែនប៉ុន្តែឆ្នាំ2023ខ្ញុំនៅតែអាចបង្កើតមុខរបរលក់នាឡិកាបានដោយសារវាជាមុខរបរចាស់ប៉ុន្តែបើសិនជាខ្ញុំកើតឆ្នាំរកាឬឆ្នាំថោះឆ្នាំក្រោយស្ទើរតែខ្ញុំនឹកឃើញខ្ញុំចង់បើកមុខរបរលក់ទឹកសុទ្ធប៉ុន្តែគឺមិនអាចលក់បានទេមិនគេហាមមិនឲ្យយើងលក់ទេយើងលក់បានប៉ុន្តែលក់ទៅវាលក់មិនបានលក់ទៅវាមានភាពមិនល្អចូលមកអញ្ចឹងធ្វើឲ្យយើងខាតបង់វាបរាជ័យអញ្ចឹងបានគេហាមមិនឲ្យលក់ពីព្រោះថាអ្នកកើតឆ្នាំរកាកើតឆ្នាំថោះនឹងនៅក្នុងឆ្នាំ2023នឹងវាឆុង 100% កាលណាឆុង 100% ធ្វើអីអត់សមប្រកបទេសូម្បីតែមុខរបរចាស់នឹងណាបាទសូម្បីតែមុខរបរចាស់ដែលមានស្រាប់នឹងគឺក៏ត្រូវតែខិតខំប្រឹងប្រែងធ្វើដងនៅឆ្នាំថ្មីនឹងខិតខំប្រឹងធ្វើដងនៅក្នុងឆ្នាំថ្មីបានន័យថាឆ្នាំនេះយើងកំពុងតែលក់នំបញ្ចុកហើយឬមួយលក់អីចឹងទៅអញ្ចឹងឆ្នាំក្រោយនៅលក់នំបញ្ចុកតដែលប៉ុន្តែអត់ឲ្យប្រឡែងដៃតិចណាឲ្យខិតខំប្រឹងប្រែងឲ្យល្អបំផុតណាបាទខិតខំប្រឹងប្រែងឲ្យល្អបំផុតអានេះគេហាមណាអញ្ចឹងយើងកុំមិនមែនថាខ្ញុំថាអោអ្នកកើតឆ្នាំរកាហ្នឹងអត់ឲ្យនេះទេណាអត់ឲ្យរោស៊ីទេរោស៊ីធម្មតាប៉ុន្តែរោស៊ីមុខរបរអ្វីដែលយើងមានស្រាប់ទៅយើងបន្តនៅការរកដដែលណាប៉ុន្តែបើយើងចង់បើកមុខរបរថ្មីគឺយើងមិនអនុញ្ញាតឲ្យបើកទេបាទ
មួយវិញទៀតករណីនេះគឺត្រូវហាមណាប៉ុន្តែឆ្នាំមមីឆ្នាំជូតគឺគេឲ្យរោគដដែលអ្នកឯងបើកមុខរបរថ្មីបានប៉ុន្តែมันអាចបើកបានទេมันគួរមិនមែនថាខ្ញុំឲ្យបើកទេលោកអ្នកបើកក៏បើកទៅប៉ុន្តែខ្ញុំហាមมันឲ្យបើសិនជាមិនបើកល្អជាងប៉ុន្តែបើសិនជាករណីដែលចង់បើកក៏បើកទៅរកាននឹងថោះដែលឆុងនៅក្នុងឆ្នាំ2023នេះគឺអត់ឲ្យធ្វើផ្ទះទៀតអត់ឲ្យសង់ផ្ទះទេហេតុអីបានគេមិនឲ្យសង់ផ្ទះពីព្រោះថាកាលណាដែលយើងសង់ផ្ទះឬជួសជុលផ្ទះវាតែងតែមានការប៉ះទង្គិចការជីកការដំការស្វាមអញ្ចឹងបើយើងជួសជុលផ្ទះឧបមាថាផ្ទះយើងកំពុងតែរស់នៅនឹងហើយយើងទៅជួសជុលវាអាចប៉ះទង្គិចប៉ះដំគ្រិចអីអញ្ចឹងទៅវាចំទឹះណាដែលមិនល្អធ្វើឲ្យយើងសើចកាលណាដែលយើងសើចហើយអានឹងយើងគឺយ៉ាប់ហើយណាកាលណាដែលយើងសើចហើយគឺយើងក្រហើយណាហើយបើសិនជាយើងចង់ជួសជុលគឺហាមប៉ុន្តែបើយើងសាងសង់ផ្ទះថ្មីគឺហាមដូចគ្នាហាមនឹងហាមយ៉ាងម៉េចអ្នកដែលឆ្នាំឆុងគឺគេមិនអោយទៅឈរសង់ផ្ទះថ្មីបានទេហេតុអីបានមិនអោយទៅសង់ផ្ទះថ្មីព្រោះកាលណាយើងសង់ផ្ទះថ្មីយើងត្រូវទៅមើលនៅការដ្ឋានសាងសង់ប៉ុន្តែយើងឆុងឆ្នាំហើយគេលោវាមានគ្រោះថ្នាក់គេលោការដ្ឋាននឹងវាធ្លាក់នេះធ្លាក់នោះលើឬមួយក៏យើងនឹងវាអារម្មណ៍យើងវាមិនសូវល្អវាឆុងឆ្នាំវាមួម៉ៅវាក្តៅក្រហាយច្រើនវាទៅនិយាយជាមួយនឹងមេជាងនិយាយទៅរឿងតូចវាទៅជារឿងធំធ្វើឲ្យជាងនឹងអង្គចិត្តវាមានបញ្ហារកម្មរកកកើតឡើងដូច្នេះបានគេហាមមិនឲ្យយើងមានការសាងសង់ណាបាទបានគេហាមមិនឲ្យយើងមានការសាងសង់ឬក៏ហាមមិនឲ្យយើងធ្វើអីនោះអានេះគឺជាការហាមប្រាំងប៉ុន្តែបើសិនជាបងប្អូនចង់ទិញផ្ទះទិញផ្ទះឧទាហរណ៍ថាចង់ទិញផ្ទះយើងមានលុយច្រើនហើយមានលុយហើយប៉ុន្តែយើងចង់ទិញផ្ទះនៅក្នុងឆ្នាំ2023យើងទិញបានឧបមាថាផ្ទះបុរីផ្ទះអីចឹងយើងទៅទិញទៅទិញបានប៉ុន្តែការទិញនោះត្រូវពិនិត្យវិច័យឲ្យមែនតើពីព្រោះខ្លាចយើងឆុងឆ្នាំទៅវាទិញវាចង់ផ្ទះអត់ល្អណាយើងមើលទៅវាឃើញល្អប៉ុន្តែយើងនៅទៅវាអត់ល្អនៅទៅវាអត់បាត់ស្ទុកផ្ទះសំណង់វាមិនល្អវាមានភាពឧបសគ្គអីតដែលច្រើនចឹងណាចឹងបើថាមានលុយចង់ទិញផ្ទះអ្នកដែលឆ្នាំរកាឆ្នាំផុសទិញឥឡូវហើយទិញក្នុងឆ្នាំ2022នេះហើយចង់បើកការដ្ឋានសាងសង់ផ្ទះគឺបើកឲ្យហើយនៅក្នុងឆ្នាំ2022ប៉ុន្តែបើចាំអូបន្លាយដល់ឆ្នាំ2023អានឹងគឺមានការរាំងស្ទះហើយគឺលេខអត់ល្អទេណាខ្ញុំសូមជម្រាបជូនដោយត្រង់អញ្ចឹងបងប្អូនណាបាទខ្ញុំសូមជម្រាបជូនដោយត្រង់អញ្ចឹងសូមឲ្យបងប្អូនទាំងអស់ធ្វើការពិចារណាមិនមែនឲ្យបងប្អូនជឿជាក់លើខ្ញុំ 100% ទេប៉ុន្តែបងប្អូនត្រូវការគិតពិចារណាព្រោះអ្វីដែលខ្ញុំនិយាយនេះមិនមែនខ្ញុំនឹកឃើញយកមកនិយាយទេណាបាទមិនមែនគ្រូមហាជុំនឹកឃើញយកមកនិយាយទេគឺក្បួនគេចារមករាប់ពាន់ឆ្នាំមកហើយក្បួនគេចារមករាប់ពាន់ឆ្នាំមកហើយមុននឹងគេចងក្រងជាក្បួនមុននឹងគេចងក្រងជាឯកសារសម្រាប់យើងរកស៊ីនឹងគឺគេបានសម្គាល់លើមនុស្សតដែលនឹងរាប់សិបឆ្នាំហើយបានគេហាមយើងនោះបាទអញ្ចឹងយើងដែលអ្នកចំនួនក្រោយដែលជាហោរាសាស្ត្រចំនួនក្រោយដែលជាចិនសាយចំនួនក្រោយគឺយើងមានយើងអាចមានវិធីនៅក្នុងការបំបែកក្បួនប៉ុន្តែក្នុងការបំបែកយ៉ាងណាក៏ដោយក៏នៅតែនៅរក្សាទម្រង់ត្រង់ទ្រាយដើមដដែលណាបាទនៅតែរក្សាទម្រង់បាទត្រង់ទ្រាយដើមដដែលអញ្ចឹងខ្ញុំសូមបងប្អូនទាំងអស់ឲ្យបានដឹងគ្រប់គ្នាថាគឺអ្វីដែលឲ្យហាមនោះបងប្អូនគួរតែហាមទៅ
ពីព្រោះទាំងអស់នេះគឺចាស់បុរាណលោកតែងតែប្រាប់មកប៉ុន្តែបើយើងជំនះចង់ឈ្នះយើងគិតថាអញឆ្នាំ2023ហើយអញមិនទៅជឿរឿងអបិយជំនឿរឿងមិនល្អនោះទេអញខ្ជិលជឿណាបងប្អូនមិនជឿក៏ខ្ញុំមិនហាមគាត់ដែរប៉ុន្តែបងប្អូនសាកល្បងទៅណាខ្លួនឯងឆុងហើយខ្លួនឯងធ្វើតើវាជោគជ័យដែរឬអត់ហើយសម្គាល់មើលទៅណាខ្ញុំលោកគ្រូមហាជុំអត់ទាន់ទៅណាទេបងប្អូនស្ដាប់ទៅហើយបងប្អូនរឹងទៅតឹងបងប្អូនយកទៅធ្វើទៅហើយពេលដែលបងប្អូនធ្វើហើយបងប្អូនជោគជ័យមិនជោគជ័យបងប្អូនដឹងខ្លួនឯងច្បាស់ហើយណាដល់ពេលឆ្នាំក្រោយយើងអាចសរុបតូតាល់លទ្ធផលហើយថាតើវាល្អឬអត់បើល្អបងប្អូនឈ្នះខ្ញុំបើមិនល្អបងប្អូនចាញ់ខ្ញុំណាបាទចាញ់ខ្ញុំអញ្ចឹងបងប្អូនគិតខ្លួនឯងទៅថាអញជឿគ្រូមហាជុំអញអត់ធ្វើអីល្អមែនណាចេះអញអត់ជឿគ្រូមហាជុំខំឡាយប្រាប់អញហើយអញនៅតែរឹងអញបើកហាងលក់នំបញ្ចុកឥឡូវបាក់ជើងហើយខាតហើយដឹងធ្វើម៉េចទេណាឥឡូវចាំសម្គាល់ទាំងអស់គ្នាទៅហើយចាំធ្វើការវិនិច្ឆ័យទៅណាបាទហើយនាងកូនកញ្ញាហេងសុកសុកសំសំណានឹងគាត់ខមមិនសួរខ្ញុំច្រើនមែនតើគាត់ថាគាត់រកា2023លក់ដូរដាច់អត់ដាច់មិនដាច់ខ្ញុំអត់ដឹងទេប៉ុន្តែគាត់ខ្ញុំប្រាប់ថាលេខខ្លួនឯងលេខឆុងលេខឆុងពេញទំហឹងឆុង 100% អញ្ចឹងខ្លួនឯងគិតទៅថាវាដាច់ឬមួយមិនដាច់អានឹងខ្ញុំអត់ដឹងទេណាប៉ុន្តែអ្នកដែលឆុងភាគច្រើនមានបញ្ហារកម្មរកុសច្រើនមានបញ្ហាមិនល្អច្រើនចូលមកនៅក្នុងបញ្ហានៅក្នុងការលក់ដូររកស៊ីរបស់យើងនឹងអញ្ចឹងខ្ញុំសូមជម្រាបជូនដល់កូនចៅសិស្សគុណទាំងអស់គ្នាឲ្យបានជ្រាបថាពាក់ព័ន្ធជាមួយឆ្នាំឆុងនេះគឺវាមើលទៅវាស្ដាប់ទៅគឺវាឆុងទៅវាធម្មតាធម្មតាទេប៉ុន្តែក៏វាអាចឲ្យយើងនឹងធ្លាក់ខ្លួនក្រនៅក្នុងរយៈពេលមួយឆ្នាំឆុងនេះមកដែរអញ្ចឹងយើងត្រូវប្រយ័ត្នទៅណាយើងត្រូវគួរប្រយ័ត្នប្រយែងខ្លះទៅហើយយើងក៏មានការត្រូវធ្វើយ៉ាងណាប្រយ័ត្នឲ្យបានច្រើនទៅហើយយើងក៏គិតគូរទៅតាមនឹងទៅណាធ្វើមិនឲ្យខ្លួនឯងមានលំនឹងទៅអញ្ចឹងមានមុខរបរចាស់យើងធ្វើអាមុខរបរចាស់នឹងឲ្យបានទៅយើងកុំនេះទៅណាបាទហើយអញ្ចឹងពាក់ព័ន្ធមួយអ្នកមានកូនកូនចៅសួរដដែលណាសួរដដែលពីសួរខ្ញុំដដែលខ្ញុំក៏ឆ្លើយដដែលដែរខ្ញុំប្រាប់ថាពាក់ព័ន្ធមួយអ្នកដែលឆ្នាំថោះឆ្នាំរកានឹងគឺមិនអនុញ្ញាតឲ្យមានកូនទេនៅក្នុងឆ្នាំ2023ករណីដែលយើងមិនទាន់មានណាបាទប៉ុន្តែបើសិនជាយើងមានហើយអានឹងយើងរហោមករហពេលល្អទៅយើងវះកាត់មកវាល្អមកវិញហើយព្រោះដំណោះស្រាយគេមានតែប៉ុន្តែលក្ខខណ្ឌត្រូវតែវះកាត់ត្រូវតែវះកាត់ហើយយើងត្រូវតែរមម៉ោងរមពេលល្អទៅដែលថ្ងៃល្អម៉ោងល្អពេលល្អទៅវាបំសាបនៅអាធាតឆុងនឹងទាំងឡាយនឹងចេញមកវិញហើយណាបាទអញ្ចឹងខ្ញុំសូមជម្រាបជូនដល់កូនចៅសិស្សគុណទាំងអស់គ្នាឲ្យបានជ្រាបថានៅក្នុងឆ្នាំ2023នឹងអ្វីដែលឆុងគឺខ្ញុំរៀបរាប់មិនទាន់អស់ទេណាខ្ញុំរៀបរាប់អត់ទាន់អស់ទេគឺវានៅវែងឆ្ងាយវានៅវែងឆ្ងាយតទៀតខ្ញុំនិយាយមកទឹកនោះនិយាយមិនទាន់អស់ផងឥឡូវនៅហាម5ទៀតរឿងអ្នកដែលឆុងនឹងត្រូវទៅចូលរួមមង្គលការបានដែរឬទេអ្នកដែលឆុងនឹងត្រូវទៅចូលរួមពិធីបុណ្យសពបានដែរឬទេអ្នកដែលឆុងនឹងត្រូវទៅសួរសុខទុក្ខអ្នកដែលកូនខ្ចីបានដែរឬទេអញ្ចឹងគេហាមទៀតណានៅក្នុងឆ្នាំ2023ហ្នឹងអ្នកដែលឆុងឆ្នាំហ្នឹងគឺមិនត្រូវទៅសួរសុខទុក្ខអ្នកដែលសម្រាលកូនប៉ុន្តែគេមានលក្ខខណ្ឌរបស់គេទៀតរឿងសួរសុខទុក្ខហ្នឹងណាអាហ្នឹងទី1ទី2អ្នកដែលឆុងឆ្នាំទាំង4ឆ្នាំហ្នឹងគឺហាមមិនឲ្យទៅចូលរួមបុណ្យសពទី3អ្នកដែលឆុងហ្នឹងគឺអត់ឲ្យទៅកំដរគេទេអញ្ចឹងឥឡូវសរុបមកវិញណាអ្នកដែល4ឆ្នាំខ្ញុំប្រាប់ជូនឲ្យហើយណាកុំឲ្យខ្ញុំនិយាយច្រើនដងហើយបងប្អូនគួរគិតណាប្រយ័ត្នទៅទទួលគេណា
ខ្លួនឯងកើតឆ្នាំមមីខ្លួនឯងកើតឆ្នាំជូតខ្លួនឯងកើតឆ្នាំថោះកើតឆ្នាំរកាមមីថោះជូតរកាបាទមមីថោះជូតរកា4ឆ្នាំនឹងគឺហាមដាច់ខាតទៅកតរកាគេណាហ៊ានទៅកតរកាគេអភ័ព្វឯងអភ័ព្វណាស់អភ័ព្វយ៉ាងម៉េចអភ័ព្វខ្លួនឯងវាក្រដល់គូអភ័ព្វខ្លួនឯងវាបានបាទវាបាននៅមិនសូវល្អអញ្ចឹងកូនចៅដែលបានមើលនេះបើដឹងថាខ្លួនឯងកើតឆ្នាំថោះហើយបើដឹងថាខ្លួនឯងកើតឆ្នាំរកាហើយបើដឹងថាខ្លួនឯងកើតឆ្នាំមមីហើយបើដឹងថាខ្លួនឯងកើតឆ្នាំជូតហើយបើសិនគេរោគទៅកំដរការគេកុំទៅធ្វើកូនកំដរឲ្យសោះណាហាមដាច់ខាតទាំងកូនស្រីទាំងកូនប្រុសទាំងកូនស្រីទាំងកូនប្រុសគឺហាមមិនឲ្យទៅកំដរការគេដាច់ខាតឆ្នាំទាំង4តែម្ដងណាបាទមមីជូតថោះរកាមមីជូតថោះរកានឹងគឺមិនអនុញ្ញាតឲ្យទៅកំដរការគេគេទេប្រយ័ត្នតែខ្លួនឯងកើតឆ្នាំថោះខ្លួនឯងកើតឆ្នាំរកាខ្លួនឯងកើតឆ្នាំមមីខ្លួនឯងកើតឆ្នាំជូតទៅកតោការគេកតោការគេបានវាអត់មានអីទេកូនកំមុំកូនកលោះគេរីចម្រើនគេរុងរឿងប៉ុន្តែយើងវាអភ័ព្វអភ័ព្វទី1អភ័ព្វអត់វាក្របានការខ្លួនឯងអភ័ព្វទី2រាសីវាចុះណាអញ្ចឹងខ្ញុំផ្ដាំឯណាឪពុកម្ដាយដែលបានមើលខ្ញុំបើខ្លួនឯងមានកូនថោះមានកូនរកាមានកូនជូតមានកូនមមីមានកូនចៅ4ឆ្នាំហ្នឹងបើសិនជាគេរកកតោការកុំទៅការឲ្យសោះណាអត់ឲ្យទៅការទេអត់ឲ្យកតោទេទៅចូលរួមពិធីមង្គលការចូលបានអីបានធ្វើបានមកសេរីប៉ុន្តែបើសិនជាទៅកំដរការគេគឺមិនឲ្យទៅធ្វើកូនកំដរដាច់ខាតណាអ្នកកំដរឬក៏កូនកំដរគឺហាមមិនឲ្យធ្វើទេហើយខ្លួនឯងដែលកើតឆ្នាំថោះនឹងឆ្នាំរកាតោង2ឆ្នាំអ្នកដែលកើតឆ្នាំថោះកើតឆ្នាំរកាណាប្រយ័ត្នគេហៅទៅដឹកដៃកូនកំមុំគេគេហៅទៅដឹកដៃកូនកលោះគេក៏ហាមមិនឲ្យទៅដែរអញ្ចឹងសរុបមកវិញអ្នកដែលកើតឆ្នាំថោះអ្នកដែលកើតឆ្នាំរកាគឺហាមមិនឲ្យទៅដឹកដៃគេទេជាពិសេសម៉ែម៉ែដែលជាមិត្តនារីឬមួយក៏លោកជំទាវឯកឧត្តមណាអញ្ចឹងទៅដែលលោកមានបណ្ដាយុស័កធំអីអញ្ចឹងទៅលោកថាចេះលោកថាលោកគ្រូមហាជុំអើយខ្ញុំអាចឆ្នាំថោះខ្ញុំឆ្នាំរកានេះឥឡូវកូនចែចែអេងណាចែអេងនៅចុងភូមិគាត់ការកូនហើយគាត់ឃើញខ្ញុំមនុស្សមានសំណាងគាត់រកខ្ញុំតែដឹកដៃកូនកំមុំគាត់អត់ឲ្យទៅដឹកដាច់ខាតមិនឲ្យទៅដឹកទេហាមណាបាទហាមដាច់ខាតគឺមិនឲ្យទៅដឹកដៃតែម្ដងប៉ុន្តែបើសិនជាយើងទៅចូលរួមពិធីមង្គលការនឹងទៅបានទៅចោះអញ្ជើញទៅកាត់សក់អញ្ជើញទៅអង្គុយធ្វើជាចាស់ជាទុំអង្គុយក្បាលកាទេលអង្គុយជាអីចាស់ទុំអីអីអញ្ចឹងទៅណាបាទជារៀបច្បងជាអីអញ្ចឹងទៅកាត់សក់បាច់ការស្លាប្រវល7អីបានមកសេរីប៉ុន្តែហាមកុំឲ្យទៅដឹកដៃគេឲ្យសោះណាហាមណាបាទអ្នកដែលកើតឆ្នាំរកាថោះអ្នកដែលកើតឆ្នាំមមីជូតនឹងមិនគួរតែដឹកដៃការកូនគេទេកុំដឹកអីបើចង់ដឹកចាំដឹកឆ្នាំ2024ទៅនៅក្នុងឆ្នាំ2023នេះបើជៀសបានគួរតែជៀសមិនបើជៀសបានគួរតែជៀសទេគឺជៀសតែម្ដងខ្ញុំភ្លេចប្រាប់រឿងដឹកដៃការគេហ្នឹងឯងទី1ហាមកំដរការគេទី2ហាមតែដឹកដៃការគេណាកុំតែដឹកដៃអីល្អជាងណាកូនចៅណាបាទកុំឲ្យសោះកុំឲ្យសោះណាបាទប្រយ័ត្នគេថាគេថាសារណាអាចែល្អណាអាចែមានសំណាងបានកូនល្អប្តីល្អឥឡូវហៅអាតើចែទៅជួយបាត់ដៃការកូនអួសិនណាណូទូគេឲ្យ3គេឲ្យអាំងប៉ៅ1លានដុល្លារក៏ខ្ញុំអត់ឲ្យទៅដែរទូ3គេឲ្យអាំងប៉ៅ100,000ដុល្លារក៏ខ្ញុំអត់ឲ្យទៅដែរណាបាទប៉ុន្តែបើសិនជាខ្លួនឯងកើតឆ្នាំថោះហើយវាត្រូវការកូនអានឹងអាចទៅការទៅកូនឯងមានស្អី
ណាបាទអត់អីទេអញ្ចឹងហាមឲ្យច្បាស់ណាកូនចៅណាបាទហាមហាមណាអ្នកកើតឆ្នាំទាំងអស់ហ្នឹងគឺធ្វើអីគួរហាមឲ្យបានច្រើនមែនតែនទៅណាបាទព្រោះទាំងអស់នេះវាមិនមែនងងខាតទេវាអត់មានអស់លុយទេគ្រាន់តែប្រាប់ថាឲ្យធ្វើតាមហើយក្បួនបុរាណណាបងប្អូនមកចំនួនដែលលោកជាកូនចៅចិនតែជាលោកដឹងហើយប៉ុន្តែតែយើងនោះវាមិនសូវដឹងមែនកូនចៅចិនយើងអត់ដឹងគឺយើងប្របាក់បន្តិចទៅណាកូនចៅណាបាទយើងប្របាក់បន្តិចទៅបាទហើយអ្វីដែលសំខាន់នោះគឺធ្វើតាមខ្ញុំទៅណាបាទប៉ុន្តែខ្ញុំធ្វើតាមខ្ញុំព្រោះតែធ្វើតាមអ្នកដែលជឿបើអ្នកមិនជឿទេមិនបាច់ធ្វើទេអ្នកដែលមិនជឿទេគឺកុំអីណាបងប្អូនណាបាទអ្នកដែលមិនជឿទេកុំអីណាអ្នកដែលមិនជឿទេកុំអីណាបាទកុំជឿអីបើអ្នកដែលជឿក៏ជឿទៅអ្នកដែលមិនជឿទេក៏កុំអីដែរហើយយើងសម្គាល់ទៅបើយើងរឹងតឹងយើងឆុងហើយយើងក៏ដាក់ដៃការគេយើងឆុងហើយយើងទៅកំដរគេហើយចាំមើលមើលតើវាស្នាយយើងទៅមុខវាយ៉ាងណាយើងចាំមើលទាំងអស់គ្នាណាបាទយើងទៅមើលទាំងអស់គ្នាណាបាទហើយដូចខ្ញុំនិយាយចឹងថាមមីជូតលកាថោះនៅក្នុងឆ្នាំ2023លេខឆុងពាក្យថាឆុងវាមិនដែលល្អទេមិនបាច់សួរខ្ញុំទៀតទេឲ្យតែឆុងហើយវាមិនដែលល្អទេអញ្ចឹងការរកស៊ីយើងខិតខំប្រឹងប្រែងរកស៊ីបន្ថែមទៀតទៅណាបាទយើងខិតខំរកស៊ីបន្ថែមទៀតទៅហើយអ្វីដែលលោកអ្នកចាំស្ដាប់គឺលោកអ្នកបានដឹងហើយពាក់ព័ន្ធមួយឆ្នាំឆុងហើយអ្វីដែលសំខាន់គឺខ្ញុំអត់មានលក់សម្បត្តិឲ្យបងប្អូនចូលមកស្ដាប់ខ្ញុំនិយាយទេណាបាទហើយពាក់ព័ន្ធជាមួយនឹងការប្រកបមុខរបររកស៊ីសម្រាប់ឆ្នាំ2023ខាងមុខខ្ញុំសូមនិយាយជាអោឡារឹកនៅក្នុងការ live នេះសម្រាប់បងប្អូនទាំងអស់ដែលកើតនៅក្នុងខែឆ្នាំទាំង12ជួបឆ្លើខាលថោះរោងម្សាញ់មមីមមែវករកាចកុលឆ្នាំទាំង12នេះមុខរបរដែលរកបានល្អនៅក្នុងឆ្នាំ2023គឺមុខរបរពាក់ព័ន្ធជាមួយនឹងគ្រឿងភេសជ្ជៈគ្រឿងភេសជ្ជៈបងប្អូនអាចបើកបានណាបើចង់បើកមុខរបរថ្មីណាបើចង់រកស៊ីផ្នែកគ្រឿងភេសជ្ជៈគឺល្អបំផុតទី1លក់ទឹកសុទ្ធទឹកក្រូចលក់ស្រាបៀរអាហ្នឹងគឺល្អណាស់លក់កាហ្វេអាហ្នឹងល្អប៉ុន្តែបើពាក់ព័ន្ធជាមួយនឹងហិរញ្ញវត្ថុអាហ្នឹងគេហាមណាអត់ឲ្យរកស៊ីទេឧទាហរណ៍ថាបងប្អូនចង់បើកហាងលក់មាសចង់បើកធនាគារចង់ការលុយចង់បើកចង់រកស៊ីចង់ការលុយអីអាហ្នឹងគេហាមលក់មាសអីក៏ហាមអចលនទ្រព្យក៏ហាមដែរប៉ុន្តែឧទាហរណ៍ថាមុខរបរជាមុខរបរចាស់កូនចៅឥឡូវហ្នឹងកំពុងទៅលក់កាហ្វេស្រាប់ហើយគឺបន្តកាហ្វេទៅអត់អីទេកូនចៅឥឡូវកំពុងទៅលក់មីហើយកំពុងទៅរកស៊ីចងការលុយហើយបន្តរកស៊ីចងការលុយតទៀតទៅប្រកបលក់ដីធ្លីទៀតទៅប៉ុន្តែបើសិនជាសុកសុកចង់បើកហាងចងការលុយបើកហាងប្រចាំអីកុំបើកអីក្នុងឆ្នាំ2023នោះมันល្អទេហើយបើសិនជាបើកតែអានឹងរកស៊ីខាតអានឹងបានកុំថាខ្ញុំបានប្រាប់ខ្ញុំបានរៀបរាប់យ៉ាងដដែលដដែលពាក់ព័ន្ធជាមួយនឹងការលក់ដូររកស៊ីហ្នឹងខ្ញុំពាក់ព័ន្ធជាមួយនឹងអាជីវកម្មអីអីអីហ្នឹងណាបាទហើយឆ្នាំឆុងនេះខ្ញុំថ្ងៃនេះខ្ញុំសូមនិយាយឲ្យបានច្រើនបន្តិចដើម្បីឲ្យបងប្អូនកូនក្មួយលោកអ្នកដែលមានជំនឿហ្នឹងលោកបានស្ដាប់លោកបានដឹងទាំងអស់គ្នាទៅខ្ញុំអត់លាក់អត់លៀមអីទេណាបាទហើយការរកស៊ីហ្នឹងខ្ញុំនឹងនិយាយនៅថ្ងៃស្អែកទៀតដើម្បីលំអិតឲ្យបងប្អូនទាំងអស់លោកបានស្ដាប់ឲ្យបងប្អូនទាំងអស់លោកបានដឹងទាំងអស់គ្នាទៅណាបងប្អូនណាបាទអញ្ចឹងវាមិនមែនចេះតែឆុងតែមួយឆ្នាំយើងឆុងតែម្ដងតើបងប្អូនណាពីដំណប់ឆ្នាំយើងវិលមកឆុងតែម្ដងតើ12ឆ្នាំប៉ះតែម្ដងទេអញ្ចឹងម្ដងរយៈពេលមួយឆ្នាំហ្នឹងបើយើងធ្វើតាមបានអាហ្នឹងយើងទៅជោគជ័យហើយបើយើងមិនបានធ្វើមិនបានទេអាហ្នឹងក៏តាមនឹងទៅណាបងប្អូនណាបាទក៏តាមនឹងទៅអញ្ចឹងខ្ញុំសូមឲ្យបងប្អូនទាំងអស់ដែលកំពុងតែមើលនឹងធ្វើការត្រេះរិះដោយពិចារណាណាធ្វើការត្រេះរិះដោយពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយទៅណាហើយពេលវេលានៅក្នុងការកាត់ឆុងលោកគ្រូមហាជុំនឹងជម្រាបជូនបងប្អូនកូនក្មួយបន្តទៀតណាបងប្អូនណាបាទហ
ហើយនៅក្នុងថ្ងៃនេះខ្ញុំចង់ចែករំលែកជំរាបជូនបងប្អូនបន្តទៀតពាក់ព័ន្ធជាមួយនឹងការគោរពវត្ថុស័ក្តិសិទ្ធិវត្ថុស័ក្តិសិទ្ធិគឺមានទាំងអស់នឹងនៅទូទាំងពិភពលោកនៅជុំវិញខ្លួនយើងគឺសុទ្ធតែមានវត្ថុស័ក្តិសិទ្ធិហើយមានអសន្នអន់ក្រកូនចៅលើកដៃសំពះណាសូមបារមីវត្ថុស័ក្តិសិទ្ធិទាំងអស់នៅក្នុងលោកសូមជាទីពឹងទីរលឹកទៅណាអានឹងល្អមកហើយជោគជ័យមកហើយណាយើងត្រូវតែការរកវត្ថុស័ក្តិសិទ្ធិនៅក្នុងខ្លួនណាដើម្បីឲ្យលោកមកបីបំផ្លំថែយើងហើយក្នុងសាសនាណាក៏ដោយក្នុងសាសនាណាក៏ដោយគឺសិតតែចង់មានលៀបសិតតែចង់មានជ័យទាំងអស់គ្នាហើយក៏សិតតែមានទេវៈដើម្បីតំណាងនៃសភាវៈមានបានគ្រប់គ្នានឹងណាបាទសាសនាព្រះពុទ្ធក៏មានព្រះអរហន្តមួយព្រះអង្គដែលសម្បូរដោយលៀបដែលកូនចៅយកទៅគោរពទៅគឺទទួលបានលៀបបានជ័យនៅក្នុងប្របីនៃចិនក៏មាននៅអាទិទេពដែលគេហៅថាឆៃសៀងអ៊ីឬទេវតាទ្រពនោះដែលជាកាន់ទ្រពសម្បត្តិនៅក្នុងព្រហ្មញ្ញសាសនាក៏មានទេវតាមួយដែលលោកកាន់នៅឃ្លាំងសម្រោះហើយនឹងឃ្លាំងលុយគឺព្រះម៉ៃលក្ស្មីគឺគេមានរៀងខ្លួនអញ្ចឹងណាកូនចៅទាំងអស់ត្រូវសិក្សាឆ្វេងយល់ណាកុំឲ្យតែគេថាទៅខឹងគេឬមួយក៏កុំឲ្យតែគេចេះតែថាណាព្រហ្មញ្ញសាសនាមានព្រះម៉ៃលក្ស្មីមួយដែលលោកកាន់នៅសម្រោះអ្នកណាចង់ស្រស់ស្អាតណាទៅបន់ប្រម៉ៃលក្ស្មីទៅសុំសម្រោះពីលោកទៅលោកជួយអ្នកណាចង់មានលុយមានកាក់សុំប្រម៉ៃលក្ស្មីទៅព្រោះប្រម៉ៃលក្ស្មីលោកលុយច្រើនខាងចិនក៏ចឹងដែរចង់ទៅគោរពអ្នកណាចង់បានលុយគោរពទេវតាទ្រពទៅឆៃសៀងអ៊ីណាបាទហើយបងប្អូនថាងស្រុកខ្មែរឆ្នាំ2023ហើយនៅតែជឿជំនឿប្រទេសបាសអញ្ចឹងបានក្រខ្ញុំថាអ្នកដែលជឿអត់ដែរក្រទេអ្នកដែលមិនជឿទេដែរក្រនោះអ្នកដែលថាឲ្យគេហ្នឹងភាកច្រើនសិតអ្នកក្រអ្នកដែលឌីលគេថាងកុំទៅជឿអាជំនឿផ្សេងផ្សេងឆុងឆាំងអីហ្នឹងអញមិនដែលជឿទេអញមិនដែលជឿហើយបានអញនៅក្រហ្នឹងយើងទៅមើលប្រទេសថៃណាប្រជាពលរដ្ឋគេមានណាស់ប៉ុន្តែគេនៅតែគោរពខ្លាំងបំផុតណាបងប្អូនប្រជាជនគេគោរពណាស់ថ្ងៃសិលឡើងគេទៅវត្តគ្រប់គ្នាទាំងក្មេងទាំងចាស់ប៉ុន្តែខ្មែរយើងទៅតែចាស់ទេក្មេងគ្មានអ្នកណាទៅទេណាគេគោរពណាស់តាមផ្សារទំនើបតាមមុខផ្ទះតាមអគាររដ្ឋមន្ទីរពេទ្យអីសុទ្ធតែមានតាំងរូបសំណាក់រូបព្រះពុទ្ធក៏មានរូបព្រះព្រហ្មក៏មានរូបព្រះសិវៈរូបព្រះភក្ត្រណេះរូបប្រមែធរណីរូបអីចឹងទៅហើយខ្មែរយើងដាក់តាំងតែមិនសូវមានអ្នកទៅគោរពទេអញ្ចឹងបានថាអ្នកខ្លះគាត់អួតទេគាត់ថាសម័យ2023ហើយទៅជឿរឿងអស់នឹងទៀតអញ្ចឹងបានក្រគាត់និយាយអញ្ចឹងណាបាទអ្នកដែលថាឲ្យគេនឹងភាកច្រើនខ្លួនឯងក្រខ្លួនឯងទេមិនមែនខ្ញុំអ្នកថាទេគឺគាត់ថាគាត់ក្រខ្លួនឯងតែមកហើយបើអ្នកគេគោរពណាគេមិនដែលក្រគេសឹកតែមានអំបាច់ទៅមើលណាទេថៃគេជឿណាគេមានគ្រប់គ្នាខ្មែរយើងមិនសូវជឿហើយបានមកចំនួនរៀងមិនសូវមាននោះបាទអញ្ចឹងណាបាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំសុំពេលបន្តិចដើម្បីខ្ញុំចែករំលែកនៅព្រះសេវលីបងប្អូនទាំងអស់ប្រហែលជាស្គាល់ព្រះសេវលីហើយព្រះសេវលីគឺជាព្រះអរហន្តមួយព្រះអង្គដែលព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតាំងជាភិក្ខុដែលជាប់អេតតកម្មខាងផ្នែកសម្បូរដោយលៀបណាអេតតកម្មខាងភិក្ខុដែលសម្បូរដោយលៀបអញ្ចឹងព្រះសេវលីគឺជាព្រះអរហន្តមួយព្រះអង្គដែលសម្បូរដោយលៀបអញ្ចឹងនៅក្នុងសម័យព្រះសម្មាសម្ពុទ្ធគង់ជាធរមានណាពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅទីកន្លែងណាគឺព្រះសេវលីលោកត្រូវយាងទៅមុនប
ដើម្បីអីដើម្បីបានលៀបបានជ័យអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតាំងព្រះសេវលីនៅចំពោះមុខភិក្ខុសង្ឃដទៃទៀតថាព្រះសេវលីនឹងគឺជាព្រះអរហន្តដែលខ្លាំងជាងគេគឺព្រះអរហន្តដែលសម្បូរទៅដោយលៀបគេហៅថាអេតតកម្មផ្នែកខាងសម្បូរដោយលៀបអញ្ចឹងពុទ្ធលោកសំដែងអញ្ចឹងតាមព្រះអស់របស់ព្រះអង្គអញ្ចឹងបានពជាពរដ្ឋអ្នកកាន់ពុទ្ធសាសនាគ្រប់កលៃនេះគេតែងតែមានរូបសំណាក់ព្រះសេវលីនឹងដើម្បីគោរពបូជាព្រះអង្គហេតុអីបានព្រះអង្គពិសេសសម្បូរដោយលៀបដោយសារព្រះអង្គគ្រាន់តែនៅក្នុងពោះ7ឆ្នាំ7ខែ7ថ្ងៃ7ម៉ោងបានព្រះអង្គប្រសូតចាកផ្ទៃមកហើយរឿងនេះគ្រូមហាជុំចេះតែនិយាយទៅប្រេះទៅប្រាស់មិនដឹងខ្យល់អីទេអត់ទេគឺព្រះពុទ្ធលោកអ្នកសំដែងប្រក្រៃបីដកលោកសេតម្ងអំពីអក្សរវៈអក្សរវិការរបស់ព្រះអង្គអញ្ចឹងព្រះមុគលានសម្បូរដោយរិទ្ធព្រះសរីបុត្រគឺខាងបញ្ញាអីចឹងទៅណាព្រះអនន្តខាងអីចឹងទៅហើយព្រះលក្ខព្រះមហានេះនឹងគឺសេវលីនឹងគឺតំណាងដោយទ្របដោយអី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 ចឹងទៅនេះបងប្អូនចង់ឃើញនេះនេះគឺជារូបព្រះនេះរូបរបស់ព្រះសេវលីព្រះសេវលីនេះគឺបងប្អូនណាដែលមាននិស័យណាខ្ញុំចង់ជម្រាបជូនគួរតែមានមួយព្រះអង្គដើម្បីដាក់តាំងនៅផ្ទះឲ្យបានគ្រប់គ្រប់គ្នាទៅ